ដែលពុកបុរាបន្តិចហ្នឹងហើយពុកបុរាត្រូវជាក្មួយរបស់ម៉ែនសំអនដែលជាឧបនាយករដ្ឋមន្ត្រីកម្ពុជាជាប្រធានខាងស្ថាប័នធម្មនុញ្ញជាតិហើយពុកបុរាជាអគ្គនាយកទូតCNN ហើយ CNC ណាហើយត្រូវហ៊ុនសែនខឹងសម្បាខ្លាំងហើយបញ្ជាឲ្យគាត់មិនដកប្រវត្តិចោលរឿងហ៊ុនសែនខឹងនេះគឺថាដោយសារតែពុកបុរាដកស្ត្រីម្នាក់ដែលមានផ្ទៃពោះណាដកចោលប្រវត្តិចោលហើយត្រូវតាមតឹងគឺត្រូវជាសាច់ញាតិរបស់ហ៊ុនសែនសាច់ញាតិឆ្ងាយតែឥឡូវនេះបងប្អូនឃើញណាពុកបុរាឥឡូវយ៉ាងម៉េចរត់ប្រាស់កញ្ញាចោលប្រទេសខ្មែរហើយទៅថាទៅពួននៅថៃហើយបាត់ទៅ Facebook របស់ខ្លួនចោលទៀតបាត់ទូរស័ព្ទឯចោលទាំងអស់ហើយឥឡូវហ្នឹងគឺពុកបុរាថានៅកន្លែងហ្នឹងអត់សុខទេឥឡូវចង់រត់ទៅខាងម៉ាឡេទៀតក៏មិនដឹងដែរហើយព្យាយាមតាក់ទងឲ្យម៉ែនសំអនឲ្យជួយប៉ុន្តែមើលទៅម៉ែនសំអនជួយអត់បានទេមិនដឹងថាយ៉ាងម៉េចទេមិនដឹងថាពេលណាត្រឡប់មកវិញទេហើយឥឡូវនេះយើងគាត់តែចង់បញ្ជាក់ចេះទេថានៅស្រុកខ្មែរវាมันសំខាន់លើរឿងច្បាប់ទេវាអាស្រ័យលើហ៊ុនសែនដូច្នេះបងប្អូនឃើញទេណាសំបីតែពុកបុរាដែលជាមន្ត្រីបកប្រជាជនមានមីងជាឧបតិយរដ្ឋមន្ត្រីវាជួយខ្លួនឯងបានផងណានៅរដ្ឋកិច្ចណាបងប្អូនឃើញទេដូច្នេះបងប្អូនត្រូវយល់ថាមនុស្សហ៊ុនសែននេះអត់មានគិតរឿងច្បាប់រឿងទម្លាប់អីទេណាហើយបងប្អូនត្រូវយល់ថានេះវាបង្ហាញយ៉ាងម៉េចបង្ហាញថាទី1ស្រុកខ្មែរអត់មានច្បាប់ទេទី2ចង់បង្ហាញថាហ៊ុនសែនជឿជ្រែកការងារទាំងអស់មិនថាទៅការងាររដ្ឋការងារជាតិឬសំបីតារឿងកប៉ិកកប៉ុកបណ្ដែងរឿងទូរទស្សន៍រឿងអីជាតិគេរឿងឯកជនក៏ហ៊ុនសែនលូកលាន់ដែរឲ្យតែប៉ះប្រយោជន៍ខ្លួនគ្រួសារខ្លួនបាក់ពួកខ្លួនគឺហ៊ុនសែនដូចមនុស្សស្ពៀលឃាតករហ្នឹងអញ្ចឹងណាទៅគម្រាមកំហែងសពអត់យ៉ាងអានឹងទី2ចំណុចទី3ចង់បញ្ជាក់ថាគឺថាបងប្អូនមើលយកជាគំរូទៅណាឃើញហ៎អារឿងស្រុកខ្មែរសុកមិនសុកមើលឃើញហ៎រឿងហ្នឹងដូចអុកបុរាហ្នឹងអញ្ចឹងរត់ទៅអីណាបើយើងខ្លាំងណារាល់ថ្ងៃសូត្រទៅតាមទូរទស្សន៍ហ្នឹងថាស្រុកខ្មែរជាស្រុកមានសន្តិភាពឯសូត្ររាល់ថ្ងៃចាឥឡូវរត់ទៅអីសុកសន្តិភាពស្រុកមានយុត្តិធម៌ស្រុកគោរពច្បាប់មានសិទ្ធិសេរីភាពរត់ប្រាស់ទៅយុរោគអាយុព្រោះស្អីណាដូច្នេះបងប្អូនឆ្លាញ់ប្រជាជនហ្នឹងគួរគិតហើយហើយឈប់លំមឈប់ដៀលពួកយើងឲ្យដូចខ្ញុំអីខ្មែរសវណ្ណភូមិដូចលោកឆាំឆាននេះលោកម៉ែនណាកូនយាយចណាលោកធានសំរងស៊ីអីលាក់លោកណាយើងហើយនឹងបងប្អូនអ្នកនយោបាយយើងច្រើនទៀតមិនមែនចេះទៅរត់ឲ្យអត់ហេតុផលទេណាគឺសត្វតែហ៊ុនសែនគម្រាមកាប់សម្លាប់ដូចគ្នាហ្នឹងណាហើយកុំរហូតទៅដល់ថាប៉ះលើខ្លួនបានខ្លួនថាជួយចាប់ណាស់អយុធធរណាស់ហើយស្រែករកគេជួយណាដូច្នេះឃើញហើយសូមបីតបងប្អូនប៉ះស៊ីវីក៏រត់ប្រាស់អយុធចោលប្រទេសខ្លួនឯងដែរណាដូច្នេះត្រូវគិតណាគិតពិចារណារឿងហ្នឹងមែនតើណាហើយរួមដៃគ្នាយើងត្រូវតែផ្លាស់ប្ដូរហ៊ុនសែនចោលទៅយើងមានសេចក្តីសុខឯប្រទេសជាតិយើងរស់នៅមានសុខសន្តិភាពពិតប្រាកដមានសុវត្ថិភាពមានសិទ្ធិសេរីភាពពិតប្រាកដហើយយើងទទួលបានការសាមគ្គីភាពគ្រប់ស្រឡាញ់គ្នាគ្រប់គ្នារស់នៅបានសេចក្តីសុខតែពុកបុរាបន្តិចហ្នឹងហើយពុកបុរាត្រូវជាក្មួយរបស់ម៉ែនសំអនដែលជាឧបនាយករដ្ឋមន្ត្រីកម្ពុជាជាប្រធានខាងស្ថាប័នធម្មនុញ្ញជាតិហើយពុកបុរាជាអគ្គនាយកទូតCNN ហើយ CNC
ណាហើយត្រូវហ៊ុនសែនខឹងសម្បាខ្លាំងហើយបញ្ជាឲ្យកាត់មេដកប្រវត្តិចោលរឿងហ៊ុនសែនខឹងនេះគឺថាដោយសារតែពួកបុរាដកស្ត្រីម្នាក់ដែលមានផ្ទៃពោះណាដកចោលប្រវត្តិចោលហើយត្រូវតាមតឹងគឺត្រូវជាសាច់ញាតិរបស់ហ៊ុនសែនសាច់ញាតិឆ្ងាយបាទឥឡូវនេះបងប្អូនឃើញពួកបុរាឥឡូវយ៉ាងម៉េចរត់ប្រាស់កញ្ញាចោលប្រទេសខ្មែរហើយទៅថាទៅពួននៅថៃហើយបាត់ទៅ Facebook របស់ខ្លួនចោលទៀតបាត់ទូរស័ព្ទឯចោលទាំងអស់ហើយឥឡូវហ្នឹងគឺអូគូរ៉ាថានៅកន្លែងហ្នឹងអត់សុខទេឥឡូវចង់រត់ទៅខាងម៉ាឡេទៀតក៏មិនដឹងដែរហើយព្យាយាមតាក់ទងឲ្យម៉ែនសមរឲ្យជួយប៉ុន្តែមើលទៅម៉ែនសមរជួយអត់បានទេមិនដឹងថាយ៉ាងម៉េចទេមិនដឹងថាពេលណាត្រឡប់មកវិញទេហើយឥឡូវនេះយើងក៏តែចង់បញ្ជាក់ចេះទេថានៅស្រុកខ្មែរវាមិនសំខាន់លើរឿងច្បាប់ទេវាអាស្រ័យលើហ៊ុនសែនដូច្នេះបងប្អូនឃើញទេណាសំបីតែពួកបុរាដែលជាមន្ត្រីបកប្រជាជនមានមីងជាបពតិយោរដ្ឋមន្ត្រីជួយខ្លួនឯងបានផងណានៅរូបកិច្ចណាបងប្អូនឃើញទេដូច្នេះបងប្អូនត្រូវយល់ថាមនុស្សហ៊ុនសែននេះអត់មានគិតរឿងច្បាប់ឬទម្លាប់អីទេណាហើយបងប្អូនត្រូវយល់ថានេះវាបង្ហាញយ៉ាងម៉េចបង្ហាញថាទី1ស្រុកខ្មែរអត់មានច្បាប់ទេទី2ចង់បង្ហាញថាហ៊ុនសែនជឿជ្រែកការងារទាំងអស់មិនថាទៅការងាររដ្ឋការងារជាតិសំបីតារឿងកប៉ិកកប៉ុកបណ្ដែងរឿងគូរទូរឿងអីជាតិគេរឿងឯកជនក៏ហ៊ុនសែនលូកលាន់ដែរឲ្យតែប៉ះប្រយោជន៍ខ្លួនគ្រួសារខ្លួនបាក់ពួកខ្លួនគឺហ៊ុនសែនដូចមនុស្សស្ពៀលជាតិកកនឹងអញ្ចឹងណាទៅគម្រាមកំហែងសពអាយ៉ាងអានឹងទី2ចំណុចទី3ចង់បញ្ជាក់ថាគឺថាបងប្អូនមើលយកជាគំរូទៅណាឃើញទេអារឿងស្រុកខ្មែរសុកមិនសុកមើលឃើញហើយរឿងហ្នឹងឃើញអុកបុរាណហ្នឹងអញ្ចឹងរត់ទៅអីណាបើយើងខ្លាំងណារាល់ថ្ងៃសោតទៅតាមទូរទស្សន៍ថាស្រុកខ្មែរជាស្រុកមានសន្តិភាពឯងសោតរាល់ថ្ងៃចាឥឡូវរត់ទៅអីសុកសន្តិភាពស្រុកមានយុត្តិធម៌ស្រុកគោរពច្បាប់មានសិទ្ធិសេរីភាពរត់ប្រាស់ប្រយោជន៍រកអាយុព្រោះស្អីណាដូច្នេះបងប្អូនឆ្លាញ់ប្រជាជនហ្នឹងគួរគិតហើយហើយជប់លំមជប់ទៀលពួកយើងដូចខ្ញុំអីខ្មែរសវណ្ណភូមិដូចលោកឆាំឆាន់នីលោកម៉ែនណាតកូនយាយចណាលោកធានសំរាំងស៊ីអីលាក់លោកណាយើងហើយនឹងបងប្អូនអ្នកនយោបាយយើងច្រើនទៀតមិនមែនចេះតែរត់ឲ្យអត់ហេតុផលទេណាគឺសត្វតែហ៊ុនសែនគម្រាមកាត់សម្លាប់ដូចគ្នាហ្នឹងណាហើយកុំរហូតទៅដល់ថាប៉ះលើខ្លួនបានខ្លួនថាជឿចាប់ណាអយុធធរណាហើយស្រែករកគេជួយណាដូច្នេះឃើញហើយសូមឲ្យតែបងប្អូនប៉ះ CV ក៏រត់ប្រះអាយុចោលប្រទេសខ្លួនឯងដែរណាដូច្នេះត្រូវគិតណាគិតពិចារណារឿងហ្នឹងមែនទេណាហើយរួមដៃគ្នាយើងត្រូវតែផ្លាស់ប្ដូរហ៊ុនសែនចោលទៅយើងមានក្រៃសុខប្រទេសជាតិយើងរស់នៅមានសុខសន្តិភាពពិតប្រាកដមានសវត្ថិភាពមានសិទ្ធិសេរីភាពពិតប្រាកដហើយយើងទទួលបានការសាមគ្គីភាពគ្រប់ស្រឡាញ់គ្នាគ្រប់គ្នារស់នៅបានសេចក្តីសុខតែងពុកបុរាបន្តិចហ្នឹងហើយពុកបុរាត្រូវជាក្មួយរបស់ម៉ែនសំអនដែលជាឧបនាយករដ្ឋមន្ត្រីកម្ពុជាជាប្រធានខាងស្ថាប័នធម្មនុញ្ញជាតិហើយពុកបុរាជាអគ្គនាយកទូតសៀនអានហើយ SCNC ណាហើយត្រូវហ៊ុនសែនខឹងសម្បាខ្លាំងហើយបញ្ជាឲ្យកាត់មេដកប្រវត្តិចោលរឿងហ៊ុនសែនខឹងនេះគឺថាដោយសារតែពុកបុរាដកស្ត្រីម្នាក់ដែលមានផ្ទៃពោះណាដកចោលប្រវត្តិចោលហើយទៅតាមតឹងគឺត្រូវជាសាច់ញាតិរបស់ហ៊ុនសែនសាច់ញាតិឆ្ងាយបាទឥឡូវនេះបងប្អូនឃើញទេពួកបុរាឥឡូវយ៉ាងម៉េចរត់ប្រាស់កញ្ញា
ចោលប្រទេសខ្មែរហើយទៅថាប្រពួននៅថៃគេបាត់ទៅ Facebook របស់ខ្លួនចោលទៀតបាត់ទូរស័ព្ទឯចោលទាំងអស់ហើយឥឡូវហ្នឹងគឺពុកអ៊ូរ៉ាថានៅកន្លែងហ្នឹងអត់សុខទេឥឡូវចង់រត់ទៅខាងម៉ាឡេទៀតក៏មិនដឹងដែរហើយព្យាយាមតាក់ទងឲ្យម៉ែនសមរឲ្យជួយប៉ុន្តែមើលទៅម៉ែនសមរជួយអត់បានដែរមិនដឹងថាយ៉ាងម៉េចទេមិនដឹងថាពេលណាត្រឡប់មកវិញទេហើយឥឡូវនេះយើងគាត់តែចង់បញ្ជាក់ចេះទេថានៅស្រុកខ្មែរវាมันសំខាន់លើរឿងច្បាប់ទេវាអាស្រ័យលើហ៊ុនសែនដូច្នេះបងប្អូនឃើញទេណាសំបីតែពួកបុរាដែលជាមន្ត្រីបកប្រជាជនមានមីងជាឧបតិយរដ្ឋមន្ត្រីវាជួយខ្លួនឯងបានផងណានៅរូបកិច្ចណាបងប្អូនឃើញទេដូច្នេះបងប្អូនត្រូវយល់ថាមនុស្សហ៊ុនសែននេះបាត់មានកិត្តរឿងច្បាប់រឿងទម្លាប់អីទេណាហើយបងប្អូនត្រូវយល់ថានេះវាបង្ហាញយ៉ាងម៉េចបង្ហាញថាទី1ស្រុកខ្មែរអត់មានច្បាប់ទេទី2ចង់បង្ហាញថាហ៊ុនសែនជឿជ្រែកការងារទាំងអស់មិនថាទៅការងាររដ្ឋការងារជាតិទេសំបីតារឿងកប៉ិកកប៉ុកបណ្ដែងរឿងគូរទូរឿងអីជាតិគេរឿងឯកជនក៏ហ៊ុនសែនលូកលំដែរឲ្យតែប៉ះប្រយោជន៍ខ្លួនគ្រួសារខ្លួនបាក់ពួកខ្លួនគឺហ៊ុនសែនដូចមនុស្សធៀលឃាតករហ្នឹងអញ្ចឹងណាទៅគម្រាមកំហែងសពអត់យ៉ាងអានឹងទី2ចំណុចទី3ចង់បញ្ជាក់ថាគឺថាបងប្អូនមើលយកជាគំរូទៅណាឃើញហ៎អារឿងស្រុកខ្មែរសុកមិនសុកមើលឃើញហើយរឿងហ្នឹងដូចអុកបុរាណហ្នឹងអញ្ចឹងរត់ទៅអីណាបើយើងខ្លាំងណារាល់ថ្ងៃសោតទៅតាមទូរទស្សន៍ក្នុងខាងស្រុកខ្មែរជាស្រុកមានសន្តិភាពឯសោតរាល់ថ្ងៃចាឥឡូវរត់ទៅអីសុកសន្តិភាពស្រុកមានយុត្តិធម៌ស្រុកគោរពច្បាប់មានសិទ្ធិសេរីភាពរត់ប្រាក់ប្រយោជន៍រកអាយុព្រោះស្អីណាដូច្នេះបងប្អូនឆ្លាញ់ប្រជាជនហ្នឹងគួរគិតហើយហើយឈប់លំមឈប់ទៀលពួកយើងឲ្យដូចខ្ញុំអីខ្មែរសវណ្ណភូមិដោយលោកឆាំឆានីលោកម៉ែនណាតកូនយាយចនាលោកធានសំរងស៊ីអីលាក់លោកណាយើងហើយនឹងបងប្អូនអ្នកនយោបាយយើងច្រើនទៀតមិនមែនចេះតែរត់ទៅអត់ហេតុផលទេណាគឺសត្វតហ៊ុនសែនគម្រាមកាប់សម្លាប់ដូចគ្នាហ្នឹងណាហើយកុំរហូតទៅដល់ថាប៉ះលើខ្លួនបានខ្លួនថាជួយចាប់ណាអយុធធរណាឲ្យស្រែករកពីជួយណាដូចនេះឃើញហើយសូមឲ្យតែបងប្អូនប៉ះ CV ក៏រត់ប្រះអាយុចោលប្រទេសខ្លួនឯងដែរណាដូចនេះប្រកបណាគិតពិចារណារឿងហ្នឹងមែនទេណាហើយរួមដៃគ្នាយើងត្រូវតែផ្លាស់ប្ដូរផ្លាស់ប្ដូរហ៊ុនសែនចោលទៅយើងមានសក្តិសិទ្ធិប្រទេសជាតិជាតិយើងរស់នៅមានសុខសន្តិភាពពិតប្រាកដមានសវត្ថិភាពមានសិទ្ធិសេរីភាពពិតប្រាកដហើយយើងទទួលបានការសាមគ្គីភាពគោរពស្រឡាញ់គ្នាគ្រប់គ្នារស់នៅបានសក្តិសិទ្ធិ